ឡានមួយគ្រឿងបុកអ្នកដើរម្នាក់រួចធ្លាក់ចូលទឹកស្រះវត្តគល់ទទឹងផ្អើលពរត់វាយកញ្ចក់ជួយទាញមនុស្សចេញរថយន្ត Mark Ford Ranger ជ្រុលទៅបុកស្ត្រីម្នាក់កំពុងដើរថ្មើរជើងបណ្ដាលឲ្យរងរបួសហើយរថយន្តបន្តហោះធ្លាក់ចូលស្រះទឹកក្នុងវត្តគល់ទទឹងបង្កការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋជួយវាយបំបែកកញ្ចក់រថយន្តទាញយកមនុស្ស2នាក់ចេញមកក្រៅទាន់ពេលវេលាហេតុការណ៍ខាងលើនេះបានបង្កការភ្ញាក់ផ្អើលកើតឡើងកាលពេលវេលាម៉ោង 6:30 នាទីយប់ថ្ងៃទី25ខែមេសាឆ្នាំ2024នៅចំណុចក្នុងស្រះទឹកក្នុងវត្តគល់ទទឹងភូមិកោះក្របីសង្កាត់ព្រែកថ្មីខណ្ឌច្បារអំពៅរាជធានីភ្នំពេញតាមប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុគេបានឃើញមនុស្សប្រុសស្រី2នាក់ជិះក្នុងរថយន្តមួយគ្រឿង Mark Ford Ranger ពណ៌សពាក់ស្លាកលេខកណ្ដាលបានចូលទៅក្នុងបរិវេណវត្តគល់ទទឹងម្ដុំស្រះទឹកលុះបើកដល់ចំណុចកើតហេតុមិនដឹងថារថយន្តមានបញ្ហាអ្វីនោះទេក៏ស្រាប់តែបើកលឿនស្លេវជ្រុលទៅបុកស្ត្រីម្នាក់កំពុងតែដើរថ្មើរជើងម្ដុំបរិវេណវត្តបណ្ដាលឲ្យរងរបួសហើយរថយន្តបន្តហោះធ្លាក់ចូលក្នុងស្រះទឹកលិចរថយន្តតែម្ដងតាមប្រភពដដែលបានបន្តទៀតថាបន្ទាប់ពីឃើញហេតុការណ៍បែបនេះបងប្អូនប្រជាពលរដ្ឋដែលនៅក្បែរនោះបាននាំគ្នាចុះទៅជួយដោយវាយបំបែកកញ្ចក់រថយន្តដើម្បីទាញមនុស្សប្រុសស្រី2នាក់ចេញពីក្នុងរថយន្តមកលើគោកវិញដើម្បីសុវត្ថិភាពហើយមិនមានរងរបួសអ្វីនោះទេករណីនេះដែរស្ត្រីជាអ្នកដើរថ្មើរជើងរងរបួសត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកច្បារអំពៅផងដែរក្រោយពេលកាត់ហេតុសមត្ថកិច្ចជំនាញចរាចរណ៍បានចុះទៅកន្លែងកាត់ហេតុធ្វើការស្ទូចយករថយន្តរួមទាំងអ្នកបើកបរយកទៅរសាទុកនៅអធិការដ្ឋាននគរបាលខណ្ឌច្បារអំពៅដើម្បីរងចាំដំណោះស្រាយ Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia